នៅរសៀលថ្ងៃទី8ខែតុលាឆ្នាំ2020នេះឯកឧត្តមអធិបតីស្នេហ៍តូសំសុនមេវិជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានទទួលនាំមេវិជាការរងនិងថ្នាក់ដឹកនាំនៃវិជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានអញ្ជើញចុះចែកអំណោយជួយឧបត្ថម្ភដល់អតីតយុទ្ធជនពិការចំនួន10គ្រួសារដែលបានអញ្ជើញមកពីស្រុកកំពង់ស្វាយចំនួន6គ្រួសារនិងក្រុងសង្សែចំនួន4គ្រួសារខណៈពេលដែលកំពុងតែជួបជីវភាពខ្វះខាតពិធីនេះត្រូវបានធ្វើឡើងនៅទីបញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងក្រុងសង្សែសង្កាត់អចលៈក្រុងសង្សែខេត្តកំពង់ធំតំណាងអតីតយុទ្ធជនពិការនិងចូលសោធនវត្តបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខណៈពេលដែលសម្តេចក្រុងនឹងតម្លើងប្រាក់ខែជូនដល់អតីតយុទ្ធជនពិការនិងសោធននិវត្តដែលបាត់បង់សមត្ថភាពពលកម្មកាលពីមុនមកកម្រិតប្រាក់ខែនៅមានទាបគម្លាតគ្នាឆ្ងាយពីបងប្អូនអតីតយុទ្ធជនពិការនិងចូលសោធននិវត្តដែលបាត់បង់សមត្ថភាពកាលពីថ្មីថ្មីកន្លងនេះតំណាងអតីតយុទ្ធជនក៏បានមានប្រសាសន៍ផងដែរថាតែឡើយចេះសម្តេចនាយកហ៊ុនសែនយុរ៉ាប់ត្រៃនៃព្រះរាជាណាចក្រកម្ពុជាប្រធានសមាគមអតីតយុទ្ធជនរបស់យើងណាសម្តេចបានទៅសម្ពោធសួនកំសាន្តមួយនៅស្រុកគៀនស្វាយខេត្តកណ្ដាលពីម្សិលមិញនេះឥឡូវសម្តេចសន្យាថានឹងផ្ដល់ប្រាក់ជូនដល់អតីតយុទ្ធជនយើងដែលបានចូលនិវត្តន៍មុនតើថាមានអារម្មណ៍យ៉ាងម៉េចដែរពេលដែរអឡូវយើងដឹងដំណឹងថាសម្តេចបានក្រុមនឹងត្រីអសប្បាយចិត្តណាស់ចឹងទីខ្ញុំសូមថ្លែងអំណរអរគុណដល់យុរ៉ាប់ត្រៃគាត់ដែលបានជួយនុកម្រងដល់អាការឲ្យនឹងជនសោធននេះសូមឲ្យសម្ដេចមានសុខភាពល្អបាទខ្ញុំវិសូសម្ដេចថាតម្លើងប្រាក់ខែអតីតយុទ្ធជនខ្ញុំមានចិត្តត្រេកអរបាទរំភើបថ្លែងអំណរអរគុណដល់ធំធេងខ្លាំងមែនទែនហើយជូនពរដល់សម្ដេចអាយុយឺនយូរខ្ញុំតាំងពីកើតមកមិនដែលបានមាននាយករដ្ឋមន្ត្រីណាល្អដូចសម្ដេចឯងនិយាយត្រង់មកមានសម្ដេចនឹងហើយបាទអំណោយដែលបានឧបត្ថម្ភជូនដល់អតីតយុទ្ធជនពិការដែលជាជំនួយរបស់ឯកឧត្តមអធិបតីឯកបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនាយកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកតាមរយៈឯកឧត្តមអធិបតីទូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំដែលបានជួយឧបត្ថម្ភដល់អតីតយុទ្ធជនមានអង្ករ25គីឡូក្រាមមីម៉ាម៉ាមួយកេសទឹកស្អាតទឹកត្រី2យូរួមទាំងថវិកាមួយចំនួនទៀតផងដែរខេត្តកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍